អរគុណទស្សនិកជនយើងងាកទៅចាប់អារម្មណ៍នៅព័ត៌មានជាបន្តដែលបច្ចុប្បន្ននេះគឺយើងឃើញថាតម្រូវការនៃការប្រើប្រាស់ smartphone គឺកាន់តែមានការកើនឡើងព្រោះថាបច្ចេកវិទ្យាទំនើបនៅក្នុង smartphone គឺអាចជួយសម្រួលនៅក្នុងការស្វែងរកអត្ថប្រយោជន៍ជាច្រើនទាំងការទទួលបានព័ត៌មាននិងការធ្វើអាជីវកម្មបច្ចុប្បន្ននេះមនុស្សមួយភាគធំនៅទូទាំងពិភពលោកក៏ដូចជានៅក្នុងប្រទេសកម្ពុជាកំពុងតែរស់នៅក្នុងសម័យ Digital ជាមួយគ្នានេះស្ទើរតែគ្រប់វិស័យទាំងអស់គឺចាំបាច់ត្រូវការប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបតាមរយៈការប្រើប្រាស់នៅ Smartphone ដើម្បីជំរុញឲ្យការងារនិងអាជីវកម្មមួយចំនួនគឺមានភាពងាយស្រួលនិងឆាប់រហ័សទាំងការស្វែងយល់អត្ថប្រយោជន៍ជាច្រើននៅក្នុងការទទួលបានព័ត៌មាននិងការធ្វើអាជីវកម្មផងដែរដោយមើលឃើញនៅតម្រូវការនេះក្រុមហ៊ុន Samsung ក៏បានធ្វើការដាក់តាំងបង្ហាញជាផ្លូវការនៅ Smartphone ប្រចាំសករាជថ្មីគឺ Samsung Galaxy S215G Samsung Galaxy S21 និង 5G និង Galaxy S21 Ultra 5G នៅ Brick Commercial Retail Mall ដោយមានការចូលរួមពីសំណាក់ Influencer Brand Ambassador Viewer អ្នកថតរូបអាជីពនិងអ្នកសារព័ត៌មានជាច្រើនរូបដើម្បីធ្វើជាសក្ខីភាពដោយបានប៉ះផ្ទាល់ធ្វើតេស្តផ្ទាល់និងបានក្រេបយកនៅបទពិសោធន៍ផ្ទាល់តែម្ដងលោកក្លូតពិសិដ្ឋប្រធានគ្រប់គ្រងផ្នែកផលិតផលនៃទូរស័ព្ទដៃនៃក្រុមហ៊ុនសាខាថៃ Samsung Electronics ប្រចាំព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ថានៅដើមឆ្នាំ2021នៃសករាជថ្មីនេះក្រុមហ៊ុន Samsung ពិតជាបានធ្វើឲ្យពិភពលោកស្ញប់ស្ញែងនិងសរសើរបំផុតដោយ Samsung Galaxy S Series ពិតជាមានលក្ខណៈកាន់តែពិសេសក្រោយបង្ហាញខ្លួនជាផ្លូវការពេលនេះក្រុមហ៊ុនក៏បានដាក់ឲ្យអតិថិជននៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងអស់ធ្វើការកម្មង់ទុកមុនគឺចាប់តាំងពីថ្ងៃទី15រហូតដល់ថ្ងៃទី28ខែមករាឆ្នាំ2021នៅតាមហាងឬក៏ដេប៉ូចែកចាយផលិតផល Samsung ផ្លូវការដែលមានស្លាកសញ្ញា Pre-order ទូទាំងប្រទេសកម្ពុជាផងដែរ